say some non the Campuchia, Bangkat Kangi, Dopo Rot, Knong Mut, Nai, Praman, Chiang Pisane. Young Tam, the Baikar, the Bokra Sung, then they Nicole Benicam, Nung some non, the end untap tie to two ban, capi pit might my knee, band behind her. We say some non, band Bangkat Kangi, Chicham, Propet, Chun, Projibrot, Campuchia, the good Jim, a shum, Knong Mut, Nai, Chiran, Chiang Pisane, Knong Nu, the detonate Phnom Penh. មានចំនួនកម្មករដែលបានទទួលការងារលើផ្នែកសំណង់នេះចាប់ពីចន្លោះ9000នាក់ដល់100000នាក់ក្នុងមួយថ្ងៃរបាយការណ៍ខាងលើនេះក៏បន្ថែមថាចំនួនកម្លាំងពលកម្មដែលអាចមានការប្រែប្រួលទៅតាមទំហំការងារជាក់ស្ដែងនៅក្នុងករណីសំណង់ជាមួយគ្នាផងដែរបើប្រៀបធៀបនឹងឆ្នាំ2009កន្លងទៅបរិមាណនៃកម្លាំងពលកម្មអាចមានការកើនឡើងទ្វេដង ឆ្លើយតបទៅនឹងរបាយការណ៍ខាងលើនេះNN បានធ្វើការទំនាក់ទំនងទៅអ្នកនាំពាក្យក្រសួងដែនដីនគរូបនីកម្មសំណង់និងសំណង់លោកសេងលូតនិងលោកមេងប៊ុនណារិតប៉ុន្តែលោកមិនបានឆ្លើយតបនោះទេដោយសារលោកកំពុងតែប្រជុំដែលលោកអញ្ញានួនរទ្ធីអគ្គនាយកនៃក្រុមហ៊ុន ឬជាការប្រថុយប្រឋានចំពោះអ្នកបដាក់ទុននោះទេប៉ុន្តែផ្ទុយទៅវិញវាបានទាញនៅផលចំណេញច្រើនសម្រាប់ក្រុមហ៊ុនគ្រប់គ្រងសម្ភារៈសំណង់ទៅវិញនោះទេលោកអង្ញាបានបន្តថាការទាញផលប្រយោជន៍ពីការបដាក់ទុនលើវិស័យសំណង់បានធ្វើឲ្យវិស័យនេះមានកំណើនជាង30%ហើយវិស័យនេះក៏បានធ្វើឲ្យប្រទេសកម្ពុជាត្រូវការកម្លាំងពលកម្មចន្លោះពី4ទៅ5ម៉ឺននាក់ដែរក្នុងមួយថ្ងៃ លោកអញ្ញាបានបន្តថាកត្តាកើនឡើងនៅគម្រោងវិនិយោគលើវិស័យសំណង់គឺបានចាក់ស្រោចដល់គោលនៃសេដ្ឋកិច្ចដែលជាហេតុធ្វើឲ្យទទួលបាននៅផលចំណេញដូចជាទីមួយគឺបានធ្វើឲ្យកម្មករមានការងារធ្វើទី2ធ្វើឲ្យកម្ពុជាមានកម្មករជំនាញទី3ធ្វើឲ្យកម្ពុជាមានបុគ្គលិកជំនាញជាមួយគ្នានេះវិស័យសំណង់ក៏បានចូលរួមធ្វើឲ្យកម្ពុជាកើនឡើងនៅធនធានមនុស្សដែលមានចំណេះដឹងបម្រើលើវិស័យនេះរីឯការអប់រំផ្នែកសំណង់ក៏ត្រូវបានកើនឡើង
ដែលធ្វើឲ្យម្ចាស់គម្រោងផ្ទះល្វែងមានភាពប្រឈមនិងខ្វះខាតពលកម្មដែលធ្វើឲ្យមានការប៉ះពាល់ខ្លាំង បាទយើងគិតថាវិស័យសំណង់មានការផ្ដល់ការងារសម្រាប់កម្ពុជាយើងពីមួយថ្ងៃទៅមួយថ្ងៃកាន់តែច្រើនហើយទន្ទឹមនោះយើងឃើញថាក៏មានការខ្វះខាតលើកម្លាំងពលកម្មផងដែរអញ្ចឹងទេសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមានបំណងចង់ទៅធ្វើការនៅក្រៅប្រទេសមិនបាច់ទេដោយសារតែកម្ពុជាយើងក៏កំពុងត្រូវការកម្លាំងពលកម្មពាក់ព័ន្ធទៅនឹងវិស័យសំណង់ផងដែរដើម្បីបង្កើននូវជីវភាពពលរដ្ឋកាលណាបើខ្វះគឺប្រាក់ឈ្នួលអាចឡើងថ